ស្ដីអស់គ្នារុនសួស្ដីថ្ងៃនេះបានមកដល់ប្រាសាទ3មីលាទៀតហើយវិហារសូរិយាស្វាងរះអមុំមកជាហៀងហើយមិនចាំតិចតោះឥឡូវយើងកុំឲ្យខាតទៅយូរយើងទៅដំណើរទៅលេងប្រាសាទ3មីលាទាំងអស់នេះបងរបស់ខ្ញុំនេះហើយយើងទៅទស្សនាប្រាសាទនេះបាទយើងឃើញថាផ្លូវចូលប្រាសាទរបស់យើងគឺមានសម្រស់ទេសភាពបាទតាមដើមសាឡោច្រើនណាសាឡោផ្កាសនេះតាមការបានស្មានណាហើយអានេះមានខ្លងជួបគ្រឿងចូលទៅសាងគោវត្តអញ្ចឹងគាត់ថាគ្រឿងគោវត្តអាផ្ទៃនេះគឺយើងប្រើថ្មភុហើយប្រកាន់ដៃថ្មភុដូចគ្នាហើយអូមានអង្គឈើនេះដាក់អីគេនេះសូវស្គាល់ទេដល់ដាក់ជើងគេហើយมันឆ្ងាយប្រហែលដែរផ្លូវចូលប្រហែលដែរជា300ម៉ែត្រនឹងដល់ផ្សារនៅក្នុងមុខយាយមកដល់បេងមេលាទៀតហើយដល់សិនដើរមកកមុំ8 10បូកអីនោះកំឡោះក្មេងទុំយុ7 10ហើយបងកម៉ាកសែងពោកាឈូក៏ក្រោយបាទរត់តែម៉ាយកំឡោះហ្នឹងគួយសអញ្ចឹងមែនទេនេះបងប្អូនកន្លែងផ្លូវចូលពីមុខនេះឃើញថាជាបង់បាយច្រើនមែនទែនទៅថ្មពូផ្ទាំងតជើងប្រូនេះក៏គឺចូលបង់ចាំទៅដោះចូលភាសាបាក់បាយអស់មកឃើញស្អាតយ៉ាងមកនៅក្នុងបាទបាក់មកនេះគឺថ្មទាំងបាក់អ្នកបងមានការជួយឡើងវិញទេជាក់មិនជាក់យើងមកមុនគេតោះឥឡូវយើងទៅក្នុងអស់នេះទៀតរបស់កម្ពុជាអូនបានឈើដល់លើផ្សារបានទៅគុំណាតែខាតព្រមនេះគុំតែបានអានេះ5អោបគុំអត់តាមmấy cái đây của màនេះបងនេះណាហើយយើងឡើងទៅផ្សារចូលក្នុងរត់ក្នុងណាគេទៅជួបឯណាគេថតឲ្យស្គ្រីននេះឥឡូវនេះយើងមកដល់ក្នុងទស្សនវិជ្ជាចិត្តទៅដល់ក្នុងប្រាសាទហើយបងប្អូនឃើញថាប្រាសាទនេះគឺស្អាតមែនទែនអ្វីត្បិតតែយើងមើលទៅឃើញមានស្លាយមានអីកាន់ក៏ប៉ុន្តែប្រាសាទនេះបើសិនជានៅរូបរាងទាំងមូលគឺស្អាតហើយមើលដើមឈើដោះជុំវិញបងប្អូនណាខ្លះដែលធ្លាប់បានមកលេងប្រាសាទបេងមីលានេះមើលកាច់ជុងមើលអានេះបាក់បាយច្រើនមែនទែនថាបាក់បាយបានជា50% មើលទៅសចែវថោអីនោះមើលនេះស្អាតណាស់និយាយទៅភាសានេះមិនចាញ់ភាសាអង្គរវត្តបានដែរតែមានប្លោះដាវឡអីនេះប្លោះស្ដាររួចនេះតែបាក់បាយអស់មើលនោះជីនេះចូលនោះនេះទៅកោតនោះខ្ញុំពេញbay mê lê bay
ថាប្រាសាទដូចមានការបាក់បែកច្រើនមែនទែនក៏ប៉ុន្តែគឺប្រាសាទនេះគឺមិនចាញ់ប្រាសាទនានាទេបាទគឺស្អាតមែនទែនទាំងបង ស្អាតជាងគេស្អាតជាង